ពីលើកមុនបងប្អូនបានស្ដាប់ប្រវត្តិសាស្ត្រខ្មែរស្ដីពីកម្ពុជាសម័យពួករេប្រវត្តិសាស្ត្រដែលមានប្រវត្តិពី 2,000 ឆ្នាំមុនគ្រិស្តសករាជមកទល់នឹងសតវត្សទី1ពីសតវត្សទី1រៀងមកដល់សតវត្សទី6គឺជាវគ្គដើមនៃប្រវត្តិសាស្ត្រខ្មែរដែលអ្នកប្រវត្តិវិទូឲ្យនាមថាកម្ពុជាសម័យហ្វូណនសម័យនោះមានឯកសារ Memo Universel La Rousse Tomain បានចារចែងនៅព្រឹត្តិការណ៍ផ្សេងៗដែលកើតឡើងក្នុងនគរដតីដែលមានទីតាំងនៅក្បែរនឹងនគរហ្វូណនថានៅគ្រិស្តសករាជ2មានការជំរឿនប្រជាជននៅប្រទេសចិនអាចឲ្យគេប្រមាណដឹងថារាជាណាចក្រចិនមានប្រជាជនជាង57លាននាក់គ្រិស្តសករាជ40នៅប្រទេសឥណ្ឌាព្រះរាជាណាចក្រកុសិនៈកំពុងលាតសន្ធឹងរហូតដល់ដែនមថុរាគ្រិស្តសករាជ40ដល់42មានការបះបោរនៃជនជាតិវៀតណាមប្រឆាំងនឹងក្រុមអ្នកត្រួតត្រាចិនកាលនោះជនជាតិវៀតណាមរស់នៅក្នុងទឹកដីចិននៅឡើយគ្រិស្តសករាជ78ដល់120នៅប្រទេសឥណ្ឌារាជាណាចក្រកុសិនៈបានឈានដល់កំពូលជេស្ដាក្នុងរាជព្រះបាទកានិស្កៈវាទឹកដីពីសមុទ្រអារ៉ាល់រហូតដល់ទឹកដីមីសូបច្ចុប្បន្នគ្រិស្តសករាជ190នៅប្រទេសចិនគឺជារជ្ជកាលដំបូងនៃព្រះចៅសៀនទីអធិរាជចិនចុងក្រោយនៃរាជវង្សហាន់ខាងកើតគ្រិស្តសករាជ196ដល់204កំណរកំណើតនៃនគរចម្ប៉ាព្រះរាជាណាចក្រឥណ្ឌូពនីយកម្មនៅឥណ្ឌូចិនពីសតវត្សទី1ដល់សតវត្សទី6រំលឹកឡើងវិញគឺព្រះរាជាណាចក្រហ្វូណនកំពុងរីកដុះដាលលើដីសណ្ដរនិងតាមដងទន្លេមេគង្គគឺជាព្រះរាជាណាចក្រទី1ដែលគេស្គាល់នៅក្នុងទឹកដីខ្មែរគ្រិស្តសករាជ220ដល់280ប្រទេសចិនបានបែកជា3ហៅថាសម័យសាមគុកគ្រិស្តសករាជ222សម្ដេចសុនគៀនសាងនគរអ៊ុយគួរក្នុងប្រវត្តិសាស្ត្រចិនគ្រិស្តសករាជ317សម័យរាជវង្សស្ដេចខាងជើងនិងស្ដេចខាងត្បូងគ្រងរាជនគរចិនគ្រិស្តសករាជ320នៅឥណ្ឌាព្រះបាទចន្ទ្រគុបតៈទី1បង្កើតព្រះរាជវង្សគុបតៈគ្រិស្តសករាជ375ព្រះបាទចន្ទ្រគុបតៈទី2ស្នងរាជបន្តពីព្រះបាទសមុទ្រគុបតៈអាណាចក្រព្រះអង្គលាតសន្ធឹងស្ទើរពេញដែនដីឧត្តរទិសរាជនោះវប្បធម៌និងសិល្បៈហិណ្ឌូរីកស្គុះស្គាយឥតឧបមាគ្រិស្តសករាជ399នៅប្រទេសចិននិងឥណ្ឌាមានស្ដីអំពីដំណើរទី1នៃអ្នកពលាចរចិនហ្វាសៀនធ្វើដំណើរទៅស្រុកឥណ្ឌាផ្នែកព្រះពុទ្ធសាសនាគ្រិស្តសករាជ465ដល់550ពួកហ៊ុនជនជាតិចម្រុះនៃពួកកាចសាហាវមកពីខាងជើងកំពុងចាត់ចែងការត្រួតត្រាលើទឹកដីភាគធំនៃឥណ្ឌូគ្រិស្តសករាជ533ព្រះចៅអធិរាជចិនសៀវអ៊ូទ្រង់ត្រាស់ឲ្យប្រែចម្លងគម្ពីរព្រះត្រៃបិដកព្រះធម៌នៃព្រះពុទ្ធសាសនាគ្រិស្តសករាជ541អ្នកតស៊ូវៀតណាមប្រឆាំងតបតនឹងពួកចិនម្ដងទៀតគ្រិស្តសករាជ606ដល់647នៅឥណ្ឌាខាងជើងគឺជារជ្ជកាលព្រះបាទហរិសវឌ្ឍនៈស្ដេចឡើងជាមហាអធិរាជដ៏មានឫទ្ធិនៅអារ្យវត្តព្រមទាំងចងសម្ព័ន្ធមិត្តជាមួយប្រទេសចិន
គ្រិស្តសករាជ610ដល់642រជ្ជកាលព្រះបាទពលកេសណៈរាជវង្សចាលុក្យៈទិសបច្ចឹមស្ដេចបង្ក្រាបបានតំបន់ទកណាបតទាំងមូលសតវត្សទី7ស្ដីពីក្រុងទ្វារវតីមនការរីកដុះដាលនៃរាជាណាចក្រទ្វារវតីឥណ្ឌូពាណិជ្ជកម្មនិងប្រជាជនមននៅប្រទេសថៃទ្វារវតីក៏ក្លាយមកជាប្រទេសថៃសព្វថ្ងៃគ្រិស្តសករាជ611ដល់635ស្ដីពីនគរចេនឡា